ឆ្នាំរកាតំណាងដោយសត្វមាន់ធាតុដែកពងយៈប្រុសមនុស្សប្រុសស្រីដែលកើតឆ្នាំនេះទំនាយទាយថាគឺជាមនុស្សមានចិត្តស្រាលឆាប់ខឹងតែមិនចេះគុំគួនមានចិត្តក្លាហានមោះមុតហ៊ានសម្រេចកិច្ចការអ្វីៗដោយខ្លួនឯងកាលនៅតូចរឿងអភ័ព្វជួបជុំសាច់ញាតិការធ្វើបុណ្យដល់អ្នកដទៃច្រើនតែទទួលបាននូវទុក្ខទោសមកវិញមនុស្សដែលកើតឆ្នាំនេះរមែងតែជាមនុស្សដែលស្រឡាញ់ភាពស្អាតបាតមានរបៀបរៀបរយវិចារនិយាយសុភាពរៀបសារទន់ភ្លន់គួរជាទីពេញចិត្តជាមនុស្សដែលមានចិត្តបុណ្យស្រឡាញ់យុត្តិធម៌មានគំនិតប្រាជ្ញាឆ្លៀសវៃជាទីពំនឹងពឹងពាក់ដល់អ្នកដទៃតែមានចរិតឆាប់ខឹងក៏ប៉ុន្តែមិនចេះគុំគួននោះទេមាននិស្ស័យរៀងរញ៉ាំរញ៉ៅបន្តិចធ្វើកិច្ចការអ្វីៗបើមិនបានធ្វើដោយខ្លួនឯងនោះនឹងមិនអស់ចិត្តនោះឡើយ។